យោធាមីយ៉ាន់ម៉ាយល់ព្រមបត់ឈប់បាញ់ជាមួយនឹងក្រុមប្រដាប់អាវុធ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន OMA Cambodia យោធាមីយ៉ាន់ម៉ាបានឈានដល់កិច្ចព្រមព្រៀងជាមួយក្រុមជនជាតិភាគតិចប្រដាប់អាវុធមួយស្ដីពីបត់ឈប់បាញ់នៅរដ្ឋរ៉ាខិតភាគខាងលិចការសម្រេចចិត្តនេះត្រូវបានសម្រេចដោយផ្អែកលើកង្វល់មនុស្សធម៌យោធានិងក្រុមពុទ្ធសាសនិកប្រដាប់អាវុធគឺកងទ័ពអារ៉ាកានបានប្រកាសបិទឈប់បាញ់ក្រុមជនជាតិភាគតិចជាច្រើនបានប្រយុទ្ធគ្នាដើម្បីស្វ័យភាពបន្ថែមទៀតចាប់តាំងពីមីយ៉ាន់ម៉ាទទួលបានឯករាជ្យប្រហែល7ទសវត្សមុនការប្រយុទ្ធគ្នារវាងយោធានិងកងទ័ពអារ៉ាកានបានកាន់តែខ្លាំងឡើងក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដែលបណ្ដាលឲ្យមនុស្សជាង10000នាក់ត្រូវបានភៀសខ្លួនចេញពីផ្ទះរបស់ពួកគេបន្ទាប់ពីរដ្ឋប្រហារកាលពីឆ្នាំមុនកងទ័ពអារ៉ាកានបានផ្ដល់ការបណ្ដុះបណ្ដាលនិងជំនួយដល់កងកម្លាំងគាំទ្រលទ្ធិប្រជាធិបតេយ្យបទឈប់បាញ់ចុងក្រោយនេះត្រូវបានសម្របសម្រួលដោយប្រធានមូលនិធិនីផនមិនរកប្រាក់ចំណេញដែលជាបេសកជនពិសេសរបស់ប្រទេសជប៉ុនសម្រាប់សន្តិភាពនៅក្នុងប្រទេសមីយ៉ាន់ម៉ាអស់រយៈពេល71ទសវត្សរ៍កិច្ចព្រមព្រៀងនេះមិនមានរយៈពេលកំណត់ទេហើយវាមិនប្រកាសថាវានឹងមានប្រសិទ្ធភាពកម្រិតណានោះដែរLand Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន OMA Cambodia